ជាមានស្រុកកណ្ដាលនៅភូមិខំក្រសាភូមិស្នាំស្រុកបណ្ដឹងខេត្តបាត់ដំបងគឺធ្លាប់ប្រកួតបានចំនួន64ដងឈ្នះ44ចាញ់10ស្មើ9ពីដួលគុំប្រកួតដោយបច្ចេកទេសរបស់គេចំនួន17ដងប្រកួតចុងក្រោយជាមួយនឹងកីឡាករថៃលទ្ធផលចាញ់ពិន្ទុហើយគុំគ្រូតាមរបៀបមកតសំដែងនេះគ្រូបង្ហាត់គឺលោកពេជ្រសុផាន់ផាត់នៅក្លឹបចលនាជីវជាតិកម្ពុជា157គុណខ្មែរលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍ឲ្យបានខ្លាំងខ្លាក់ដល់កីឡាករបង្គុលរហូតនៃព្រះរាជាណាចក្រកម្ពុជាដល់រីយូណៃពេជ្រគុណសើគូនេះក៏ថាគឺថាអរពេជ្រសម្បត្តិគាត់ប្រលន់មកហើយស្វាគមន៍ថាស្វាគមន៍ទៅនេះបាទពេជ្រសម្បត្តិអរគុណថាសម្មន្តឲ្យនិយាយថាយកទៅក្រុមហើយអត់យកឲ្យដល់តែទៅបាទអញ្ចឹងជាមួយថាគូនេះបាទជាអ្នកចាញ់ខ្ញុំបាទនេះបាទខ្ញុំទៅបាទខ្ញុំថាថាបាទនេះលោកកែវបើកំពុងថាបង្ហាញកាយវិការក៏ដូចជាបានជម្រាបជូនទៅដល់កីឡាករទាំងពីរបាទទោះបីជាកីឡាករយើងដឹងពីច្បាប់នៃការប្រកួតមកហើយទោះបីជាមកវិញចាប់ដើមហើយវានឹងស្ដាប់ចាប់ដើមបងប្អូនណែបុណ្យសុខពលីយើងដៃគេថាដឹងតាមហើយអើយចាញ់នឹងចាញ់ជ្រាបដឹងជ្រាបរលត់ទៅផលទេរាវេលាមានតែ9នាទីតែប៉ុណ្ណោះសុំមើលពេលអូចាក់ពងចាក់មួយកឹកកឹកបាច់បាច់មកពុតសាតាមពីទៅជ្រុងខាងញ៉ាក់មកមកទៅផុតរីចាស់មកសុំមើលពេលលូមកតែបាច់ទៅដឹកវាសុំមើលពេលពុតសាតាមការកោជើងសុំមើលពេលចាក់ជួងមកបងប្រៃយូរដៃបរិភពទឹកមួយដៃបន្តសន្តានភពទឹកនេះក៏ស្ដាយតដែរអើបាញ់ហាមកទីនេះអាគុលតាមយោដាក់ចាំមួយមកទៅពេលបុនសាប់តនអោតាមចាប់ទៅរៀបមកទៅពេលអើអារូបមិនចាំតែបន្តរបស់បុនសាប់បាញ់វិញបាទខ្លីខ្លីខ្លែខ្លួនខ្លាំងអើយមកត្រង់តើតើតើមិនថ្មីចាក់ពីតូរីមានរបស់ទៅមកវិញអ្នកមកនេះដល់កាត់ហើយពីបុញ្ញសុនត្រង់ត្រង់ពេញស្អាតមកតែតើតើអ្នកគូលអាចវិញមិនដៃបាទតាំងតើមកបុញ្ញសុនដល់ហើយដល់ទៅគេបុញ្ញសុនតែជឿគេក៏ផងដែរបានទីមកមកមកជីវតោមកតែដកៅមាននេះមិនស្ដាប់តោះមកមិនស្ដាប់បងអមទៅទេចាក់ត្រង់ទៅទៀតមកទៅទេហើយទៅដៃមកទៅទេពុទ្ធសាសនាទីមករកេតាក់មកណាអើមិននេះទេThank you.
បងប្អូនមិនអាចគូនឹងប្រកួតឲ្យសម្រាប់ឬក៏បងប្អូនការប្រកួតនោះលទ្ធផលសម្រាប់តែទាំងពីរស្មើគ្នា